បើសិនជាសួរថាជើងមាន់បំពងនៅណាឆ្ងាញ់គឺ Twister ដឹងតែឆ្លើយថានៅនេះហើយព្រោះដោយសារតែនៅកន្លែងគាត់គឺឆ្ងាញ់មែនតែនហើយអ្នកណាគេខ្លះដែលជាមួយបងចយនិយាយទៅគឺថាជើងមាន់របស់គាត់មានតែអ្នកដែលដើរលេងដាច់យកពេលបានស្គាល់ច្បាស់ហ្មងគាត់បើកតាំងពីម៉ោង6ល្ងាចរហូតដល់ម៉ោង3ភ្លឺហើយជើងមាន់របស់គាត់គឺមួយទៅ1000ទេប៉ុន្តែនិយាយពីថាឆ្ងាញ់ខ្លាំងជាពិសេសហ្នឹងគឺថាទឹកជ្រលក់របស់គាត់នេះហ្មងអញ្ចឹងមុននឹងទៅញ៉ាំជើងមាន់បំពងគឺថា Twister បានញ៉ាំជាមួយនឹងតែទឹកឃ្មុំ Freshy សិនដើម្បីផ្សារបំពង់កណាព្រោះដោយសារតែទឹកឃ្មុំ Freshy គឺរសជាតិរបស់គេជូរអែមហើយញ៉ាំជាមួយនឹងជើងមាន់បំពងអញ្ចេះគឺត្រូវមែនតើជាពិសេសហ្នឹងគឺថាជើងមាន់ដែលស្រួយអញនិយាយបានថារូបមន្តមួយគ្មានពីរព្រោះដោយសារតែនៅកន្លែងគាត់គឺរៀបចំលក់បែបសាមញ្ញមែនតើតែពីអ្នកបងប្អូនប្រុសរបស់គាត់ទេណាប៉ុន្តែលក់ដាច់និយាយទៅមួយខ្លះតែញ៉ាំតាំងពីខ្លួនមួយរហូតដល់ឥឡូវកូនមួយកូនពីរហើយមើលតើការបំពងទៅគឺដឹងហើយនិយាយទៅគឺសំបីតែបងចយគាត់ហ៊ានឈរចិត្តដែរព្រោះដោយសារតែខ្លាញ់នេះគឺក្តៅខ្លាំងមែនតើតតែបើកកម្ដៅរៀងក្តៅអញ្ចឹងបានជើងមាន់ចេញមកបំពងទៅវាស្រួយឆ្ងាញ់ណាពុកម៉ែបងប្អូនហើយសម្រាប់ជើងមាន់នេះគឺតម្លៃមួយតែ1000រៀលទេប៉ុន្តែក្រៅពីហ្នឹងក៏គាត់មានលក់ជាប្រភេទស្លាបមាន់ក៏ដូចជាក្រួយបំពងដែរសម្រាប់ស្លាបមាន់ដូចជាមួយ3000ហើយក្រួយបំពងដូចជាមួយ5000ពុកម៉ែបងប្អូននិយាយទៅគឺតម្លៃនៅកន្លែងគាត់សមរម្យហើយតាក់ទងជាមួយនឹងវិធីសាស្ត្រនៅក្នុងការធ្វើរបស់គាត់វិញគឺសិតសឹងតែតិចនិចហើយនិយាយទៅនៅពេលដែលញ៉ាំគឺអត់ឆ្អាបទេហើយពេលទៅដល់គឺអាចសាកសួរគាត់បានហើយគាត់ដាក់ជាមួយនឹងខ្ទឹមបំពងនេះគឺថាអូយក្លិនឈ្ងុយខ្លាំងមែនតើហើយ Twister គឺថាមួយប្រចាំនៅហ្នឹងហើយពេលទៅដល់គឺទៅលាយទឹកជ្រលក់ខ្លួនឯងណាថាដាក់មកពេញចិត្តតែម្ដងហើយត្រូវអ្នកលក់នេះគឺដូចចិត្តទៀតនិយាយទៅគឺ friendly សាហាវដូចទឹកជ្រលក់អញ្ចឹងចង់បានច្រើនទៅចាក់ខ្លួនឯងទៅចាក់មកស្រឡាញ់អញ្ចឹងមួយដែលបានឃើញវីដេអូរបស់ Twister ហើយនឹកឃើញឃ្លានជើងមាន់បំពងក្រួយបំពងស្លាបមាន់បំពងនៅកន្លែងបងចយអីគឺអាចទៅរំលឹកអនុស្សាវរីយ៍បានហើយដោយដែលបានឃើញអញ្ចឹងគឺថាស្លាបមាន់របស់គាត់បំពងបានក្រៀមល្អមែនតើសូម្បីតែក្រួយក៏ដូចគ្នាដែរពុកម៉ែបងប្អូនហើយសម្រាប់ Twister វិញគឺជាប់ចិត្តជាមួយនឹងទឹកជ្រលក់របស់គាត់នឹងខ្លាំងជាងគេហ្មងអត់ដឹងថាទឹកជ្រលក់នេះគាត់ដាក់អីចូលខ្លះទេប៉ុន្តែឆ្ងាញ់ខ្លាំងមែនតើហ្មងហើយដាក់ម្ទេសហឹលជាមួយនឹងខ្ទឹមបំពងរបស់គាត់នេះមកគឺថាអូយពុកម៉ែបងប្អូនញ៉ាំហើយគឺនឹកឃើញរសជាតិទៀតហ្មងហើយបើថាបានញ៉ាំជាមួយនឹងតែទឹកឃ្មុំ Freshy រសជាតិជូរអែមទៀតគឺកាន់តែឆ្ងាញ់តែទឹកឃ្មុំ Freshy សម្បូរទៅដោយវីតាមីន C ជួយធ្វើប្រព័ន្ធភាពស៊ាំរឹងមាំនិងស្រឡះបំពង់កនិយាយទៅគឺថាទាំងឆ្ងាញ់ទាំងអនាម័យខ្ពស់និងលើសពីតែជ្រក់ធម្មតាហើយត្រូវជាមួយនឹងអាកាសធាតុត្រជាក់អញ្ចេះទៀតមិនចាំបាច់ដាក់ជាមួយនឹងទឹកកកក៏ឆ្ងាញ់ដែរអញ្ចឹងត្រឡប់មកវិញសម្រាប់ពុកម៉ែបងប្អូនដែលតន់ធ្លាប់បានទៅញ៉ាំនៅកន្លែងបងចយចំពោះទីតាំងរបស់គាត់គឺនៅជិតជាមួយនឹងសាកលវិទ្យាល័យ Beer Bride ដែលនៅជាប់ជាមួយនឹង stop ទៅវត្តបទុមហ្នឹងពុកម៉ែបងប្អូនចំពោះទីតាំងលម្អិត Two Sister នឹងដាក់នៅលើ caption ក៏ដូចជាក្នុង comment Bye